ទួលយកមកពិសោធន៍ថ្មីនៃរសជាតិទឹកថ្នាំខ្ពស់មាត់និងក្របគ្រីស្តាល់របស់ក្លោសស្អាតផ្ដល់ឲ្យជំនាញសស្អាតនិងខ្ចប់ដង្ហើមស្រស់ថ្លាក្លោសស្អាតកាន់តែជិតកាន់តែស្និទ្ធស្នាល